ដើរលេងពេញមួយថ្ងៃជាមួយខ្ញុំនៅសៀមរាបចង់នៅថាខ្ញុំទៅណាខ្លះមើល vlog ទាំងអស់គ្នា Start my morning with ជិះ Grab ទៅធ្វើក្រចកបន្ទាប់ពីធ្វើក្រចកហើយយើងក៏មក check in នៅ hotel គេងសម្រាប់មួយផ្លែតហើយនេះរីសាក្រចកស្អាតអត់ដើរលេងអត់មានកាបូបពីរនេះចប់ហ្មងហើយបីមុខនេះជាតួឯកសំខាន់នៅក្នុង trip មួយនេះឥឡូវ get ready ចេញក្រៅជាមួយខ្ញុំ Step ទី1គឺត្រូវប្រើជាមួយនឹង serum អត្ថប្រយោជន៍គឺជួយបន្តឹងស្បែកមុខបង្រួមរន្ធរោមជួយបដកកោសិកាស្បែកហើយនិងបំបាត់ស្នាមជាជ្រួញក៏ពេលដែលប្រើ serum នេះគឺខ្ញុំតែងតែ massage ស្បែកមុខព្រោះវាជួយ booster ឲ្យសាច់យើងកាន់តែតឹងណែន Step បន្ទាប់នេះគឺជា brightening cream គឺជួយផ្ដល់សំណើមជួយឲ្យស្បែកសមម៉ត់រលោងហើយជួយព្យាបាលស្ទាប់ស្បែកដែលខូចហើយក៏ជារនាំងការពារស្បែកដែរ Step ចុងក្រោយគេគឺជា UV hybrid sunscreen សាច់ sunscreen នេះគឺខ្ញុំស្រឡាញ់ខ្លាំងមែនតើគឺមាន SPF ទៅដល់50 PA+++ ហើយមាន tone up លើស្បែកមុខយើងការពារស្បែកពីការរលាកផ្ដល់សំណើមនិងមិនកកមិនប្រតាឥឡូវពេលដែលចង់ make up ស្ដើងស្ដើងវាបាត់ឃើញម្សៅអីខ្ញុំប្រើតែ sunscreen នឹងមួយតង់គឺហើយហ្មងចេញមកបែបស្ដើងស្ដើងធម្មជាតិស្អាតហ្មងបើចាប់អារម្មណ៍ចង់សាកឈុតនេះឥឡូវគេកំពុងតែមាន discount 30%ថែមដបទឹកថែមកាបូប skin care ឡើងស្អាតហើយ free delivery ទៀតហ្មងលឿនៗណាព្រោះលឺថាចិត្តផត promotion ហើយតើឥឡូវចូល vlog យើងវិញម្ដងមកនឹងបានចេញមកក្រៅនេះរៀងថ្ងៃតិចហើយខ្ញុំចង់មកញ៉ាំបាយស៊ុបនៅនេះនិយាយទៅបាយស៊ុបនៅក្នុងផ្សារចាស់នេះគឺឲ្យលេខ1ហ្មងញ៉ាំបាយញ៉ាំអីហើយគឺដើរទិញអីវ៉ាន់តិចហើយទៅហត់ទៅក្លុកញ៉ាំផ្លែឈើក្លុកឡើងគាត់គឺខ្ញុំ fan ហ្មងអ្នកទាំងអស់គ្នាធ្លាប់មកសៀមរាបដើរលេងម្នាក់ឯងអត់បើសិនជាអត់ធ្លាប់ទេអាចសាកម្ដងទៅព្រោះខ្ញុំមានអារម្មណ៍ថាសប្បាយមួយយ៉ាងតាយើងបានចំណាយពេលមួយខ្លួនឯងច្រើនដើរលេងកជិះដើរលេងតែឯងដើរលេងអស់ចិត្តអស់ចង់ហើយត្រឡប់មកផ្ទះវិញខ្ញុំមកហែទឹក relax មកផ្លែតហើយយើងរៀបចំខ្លួនចេញទៅខាងក្រៅយប់ឡើងគេមានតណាគេទៅ pub street ហ្នឹងញ៉ាំអីហើយអីហើយយើងដើរលេងនៅ pub street ទៅដើរមើលអីវ៉ាន់ទិញអីវ៉ាន់ទិញអីអញ្ចឹងណាហើយកុំភ្លេចមកអង្គកុំភ្លេចទិញសំពត់ខ្ញុំទិញហើយតែអត់បានស្លៀកទេយប់ឡើងទឹកក្លុកទៀតហើយលើកនេះសាក់ទឹកម្នាស់ម្ដងឆ្ងាញ់ណាស់អ្នកនរគ្នា vlog នេះប្រហែលជាខ្ញុំនាំអ្នកនរគ្នាទៅស្គាល់កន្លែងញ៉ាំអីច្រើននិយាយទៅតៅហ៊ូស្អុយនេះគេបិទគូតចុងក្រោយគេហ្មងយើងត្រឡប់ទៅផ្ទះវិញសម្រាប់ធ្វើការតិចតួចហើយយើងមើល Netflix ហើយ chill ហើយគេងទៅចំណាយពេលតែមួយថ្ងៃបានហើយព្រលឹមឡើងយើង check out ហើយចេញមកផ្ទះវិញហើយចង់ទៅដើរលេងម្នាក់ឯងនៅខេត្តណាទៀត comment នៅខាងក្រោមមក bye bye.